ក្រសួងគោរពពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងមកសិក្សាបន្តទៀតអំពីមេរៀនថ្នាក់ដំបូងរបស់យើងដែលថ្ងៃនេះយើងនឹងសិក្សាទៅលើស្រៈផ្សំភាសាអង់គ្លេសបាទអញ្ចឹងរៀនស្រៈផ្សំភាសាអង់គ្លេសអញ្ចឹងស្រៈផ្សំភាសាអង់គ្លេសខ្ញុំនឹងលើកយក EA EE និង IE បង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងដែលស្រៈភាសាអង់គ្លេស3ទូនេះវាស្មើនឹងអក្សរ E អញ្ចឹងខ្ញុំនឹងបង្ហាញអំពី EA អំពីរបៀបអានរបស់យើងឧទាហរណ៍ SEA ដែលយើងអានថា C C ស S នេះស្មើនឹងអក្សរសដាក់ស្រៈ E C C យើងប្រែថាសមុទ្រពាក្យមួយទៀតគឺ SEAT ស C C នឹងត sit បាទ sit អក្សរត T ស្មើនឹងអក្សរត sit យើងប្រែថាអង្គុយពាក្យមួយទៀតគឺ meet M ស្មើនឹងអក្សរ mo មីនឹងត meet យើងប្រែថាសាច់ read អក្សរ O ស្មើនឹងររីនឹងដ read យើងប្រែថាអានយើងសិក្សាមកលើពាក្យ double E ម្ដងយើងសា E C C S ស្មើនឹងអក្សរស C ស E C យើងប្រែថាឃើញពាក្យមួយទៀត sin អក្សរ S ស្មើនឹងអក្សរស C និង no N ស្មើនឹងអក្សរ no sin យើងប្រែថាបានឃើញពាក្យមួយទៀតគឺ SLEEP ណា sleep សជាងលួ sli និងពោ sleep យើងប្រែថាដេកឬក៏គេងបាទពាក្យមួយទៀតគឺ keep គេណា K ពេលនេះស្មើនឹងអក្សរ ខូខីនិងពោ keep អញ្ចឹង keep យើងប្រែថារក្សាបាទបន្តទៀត IE អញ្ចឹងយើងសិក្សាទៅលើ IE ម្ដង IE ដូចជា peace P ស្មើនឹងអក្សរ ផ IE P និងស peace អក្សរ C ពេលនេះស្មើនឹងអក្សរស peace យើងប្រែថាដុំបាទដុំពាក្យមួយទៀតគឺ niece N ស្មើនឹងអក្សរ no នីនិងស niece ស្មើនឹងយើងប្រែថាក្មួយស្រី niece មួយស្រីពាក្យមួយទៀតគឺ sip TH ស្មើនឹងអក្សរសបាទ TH ស្មើនឹងអក្សរស C និងហជាងវ sip for sip អញ្ចឹង sip TH ស្មើនឹងអក្សរស IE C និងហ sip ហជាងវដល់ for និង sip យើងប្រែថាចោលពាក្យមួយទៀតគឺ believe យើងប្រែថាbelieve B មកនឹងអក្សរ បដាក់ស្រៈ E believe L ក៏ លីនិង for ស្មើនឹង live អក្សរ S នេះស្មើនឹងអក្សរ for បាទយើង believe យើងប្រែថាជឿឬក៏ជំនឿបាទអញ្ចឹងសម្រាប់ស្រៈដែលខ្ញុំបានបង្ហាញនេះគឺ EA EE និង IE អញ្ចឹងនៅវគ្គបន្តទៀតខ្ញុំនឹងបង្ហាញបងប្អូនបន្តទៀតអំពីស្រៈជាបន្តទៀតបាទអញ្ចឹងសម្រាប់វីដេអូ